បាទជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងមកតាមដានមើលបាទកំភ្លើង M250 បាទនិង M249 បាទដែលប្រើគ្រាប់6.8មីលីម៉ែត្រនិង5.69មីលីម៉ែត្របាទបាទកាំភ្លើងនេះជាទូទៅបាទគឺដូចកាំភ្លើងយន្តយើងអញ្ចឹងបាទប៉ុន្តែយើងបាទស្ពាយតាមខ្លួនបានបាទបច្ចុប្បន្ននេះពីឆ្នាំ2023ហ្នឹងគឺគេបង្កើត M250 ចេញមកហ្នឹងបាទដូចយើងអាចស្ពាយតាមខ្លួនបានបាទចល័តបានគ្រប់កន្លែងទាំងអស់បាទអឺជំនាន់មុនកាំភ្លើង M249 បាទគឺគេយកតាមខ្លួនបានទេបាទគេគេចល័តមិនបានទេព្រោះវាធំតិចគេចល័តវាពិបាកចល័តពេកអញ្ចឹងបានគេបង្កើតកាំភ្លើងនេះមកបាទហើយបាទគ្រាប់របស់វាយើងអាចបាញ់ម្ដងបានបាញ់ម្ដងបានចូល2 300គ្រាប់ក្នុងពេលតែមួយបាទក្នុងពេលដែលនិយាយរួមទៅវាអត់អាក់ស្ដង់ទេបាទដែលថាកាំភ្លើងមួយនេះគេបង្កើតឡើងដោយតាំងពីចំនួនឆ្នាំសង្គ្រាមលោកលើកទី1បាទនេះបាទសេរីចាស់បាទនេះបាទមកដល់ពេលបច្ចុប្បន្ននេះបាទបានគេបដូរយកសេរីថ្មីមកវិញបាទអរគុណសម្រាប់ការទស្សនាសូមជួយ Subscribe ដើម្បីខ្ញុំមានវីដេអូបន្តអរគុណ។